បំណងខ្ញុំបទពាក្យ7ស្មូតបែបក្មេងចំនួន3វគ្គខ្ញុំនឹកមកមីចង់បានផ្ទះមួយតូចស្រឡះក្បែរជើងភ្នំសង់ប្របមាត់ស្ទឹងមានឈើធំបែកគុំត្រសុំលុបសាខានៅជុំចិត្តទាំងខ្ញុំនឹងដាំអស់ទាំងដំណាំធ្វើសួនច្បារខ្ញុំព្រោះបណ្ដោះឈើផ្លែផ្កាទុកធ្វើអាហាររៀងរាល់ថ្ងៃរួចខ្ញុំចិញ្ចឹមឆ្កែសេះគោមាន់ទាមាន់ទូយកកំរៃថែទាំឲ្យធាត់លក់យកថ្លៃបន្តកែខៃរៀងរាល់ឆ្នាំបាទកាលនេះសប្ដាហ៍នេះមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី3មេរៀនទី59ទំព័រទី190ស្មូតនិងរក្សាសិទ្ធិគ្រប់យ៉ាងដោយវ៉ាបុនីបរិញ្ញាបត្រចងពួកអក្សរសាស្ត្រខ្មែរ